បាទសូមគោរពជម្រាបសួរប្រមាណបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ Channel ច័ន្ទរ៉ានលូឡានបាទនៅថ្ងៃដែរខ្ញុំបាទមានឡាន Nissan Navara បាទឆ្នាំ06ប្រភេទ Mansion មកស៊ូតប៉ុង2អូតូកាបតាស់បាទមួយគ្រឿងទៀតដែរបងប្អូនណាបាទតម្លៃដែលមានតម្លៃសមរម្យធូរធូរថ្លៃដើម្បីលក់ចក់ជូនដល់ប្រមាណបងប្អូនដែលគាត់កំពុងតែស្វែងរកឡាន Nissan Navara Mansion មកស៊ូតហើយជាពិសេសឡានពីម្ចាស់ដើមដែលគាត់ទំតែប្រើតិចហ៎បងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនអាចបាទមើលមួយគ្រឿងនេះបានដែលយើងទៅតកាត់ចូល stock បាទពីអ្នកប្រើទី1ម្ចាស់ទី1គាត់តែម្ដងបងប្អូនណាបាទនេះបាទឡានស្អាតបងប្អូនមកពីខេត្តក្រចេះបងប្អូនបាទអញ្ចឹងឡាននេះរបស់បងប្អូនយើងដែលនៅខេត្តក្រចេះហ្នឹងបាទគាត់ខាងអ្នកបាទលក់ខាង pharmacy បងប្អូនណាបាទគាត់ខាង pharmacy លក់ខាងឆ្នាំពេទ្យខាងអីហ្នឹងបាទនៅទឹកដីខេត្តក្រចេះចាស់ដើមទី1ហ្នឹងណាបាទឥឡូវនេះគាត់បានលក់វៃដូសេរីបាទយកឡានខ្លាញ់គោហើយបាទអញ្ចឹងបងប្អូនមានមីងដែលចង់បានឡានពីរអ្នកជិះប្រើអ្នកប្រើផ្ទាល់ម្ចាស់ទី1គាត់បាទម៉ាស៊ីនមកស៊ូតប៉ុងពីអូតូកាបតាស់បងប្អូនអាចមើលអាហ្នឹងបានហើយឡាននេះគឺមានគ្រប់ខាងក្រោយបងប្អូនណាបាទអញ្ចឹងបងប្អូនដែលគាត់ត្រូវការឡានដែលមានគ្រប់ក្រោយហ្នឹងគ្រាន់តែទុកដាក់ឲ្យវាយអវ៉ាន់នៃចឹងទៅក៏បានដងចង់ដោះចេញក៏បានដែរអត់បញ្ហាទេបាទឥឡូវយើងមើលមកជុំសិនបាទហ្នឹងហើយហើយមួយទៀតដែរបងប្អូនបងប្អូនគ្នាសម្រាប់ពុកម៉ែបងប្អូនដែលគាត់អត់មានលុយគ្រប់គ្រាន់ទិញលុយសុទ្ធទិញដាច់ណាបាទខាងឃ្លាំងយើងមានសហការមួយធនាគារដៃគូដែលអាចជួយសម្រួលបងប្អូនពុកម៉ែឲ្យរំលោះសិន 100% ក៏បានបងប្អូនចង់មានលុយចូលរួមចាប់ពី500 1000ឡើងទៅក៏បានអញ្ចឹងលុយចូលរួមគឺអាស្រ័យទៅលើលទ្ធភាពបងប្អូនជាក់ស្ដែងមកមានតិចក៏តិចមានច្រើនក៏ច្រើនបើអត់ទេក៏អត់ទៅសំខាន់កុំឲ្យខូចឈ្មោះខូចស៊ីវីស៊ីខូចក្រេឌីតអញ្ចឹងមានអ្នកលក់ដូរស្រួលទេមើលតាមរបបគាត់ទៅអ្នកធ្វើការមើលទៅតាមប្រាក់ចំណូលប្រាក់ខែរួចឲ្យបងប្អូនណាបាទអូខេបងប្អូនអរគ្នាឃើញមើលមកជុំនឹងហើយហើយខ្ញុំឡើងពីលំអិតពីឡានបាទពីចំណុចសំខាន់បាទឡាននេះលេងជាគៀងគុញលេងហើយហើយបាទផ្លាលេងវាបងប្អូនឃើញហើយបាទម៉ាសេតបាទបាទអញ្ចឹងឥឡូវយើងឃើញហើយកង់ថ្មីថ្មីនេះបាទខ្ញុំបង្ហាញពីកង់មុនទៅបាទកង់ថ្មីថ្មីទាំង4គ្រាប់ហ្នឹងគឺថាកង់អស់រត់ហើយស្អាតបាទអញ្ចឹងបងប្អូនយើងនឹងត្រូវការឡានបែបសមចិត្តហើយជាពិសេសម៉ាស៊ីនមួយសុទ្ធបាទតម្លៃធូរថ្លៃទៀតបងប្អូនមើលទៅនេះឆ្នាំផលិតវា2006នេះបងប្អូនមើលពន្ធផ្លូវ2024យើងហ្នឹងបងហើយហើយបាទយាយរួមគឺយើងយកទៅគឺប្រើតែម្ដងមួយញ៉ែត MV បងប្អូននេះមួយញ៉ែត MV អញ្ចឹងម្ចាស់ទី1គាត់ហ្មងណាបាទហើយនេះពណ៌វាពណ៌ប្រផេះបាទអញ្ចឹងបងប្អូនដែលស្រឡាញ់ពណ៌ហ្នឹងត្រូវហើយបាទហើយវីដេអូមុនខ្ញុំបានឡាយពណ៌ខ្មៅខាយហើយបាទអញ្ចឹងយើងមានខ្មៅមានប្រផេះបាទហើយនេះផ្នែកខាងក្នុងឡានបងប្អូនណានេះ full option បាទ full option ដបូលបើកបាទនឹងបងប្អូនមើលឃើញណាគ្រឿងបាទ full option កៃចុចសងខាងបាទនេះបាទអញ្ចឹងមើលបងប្អូនមើលបាទប៉ុង2អូតូកាបតាស់បងប្អូនណាបាទនេះនឹងអានេះសិនមកវាសំណុំសិនមកបាទហើយឡាននេះគឺក្លុកកលៀតស្អាតអត់មានបាញ់ថ្នាំញ៉ៃញ៉ៃចូលទេបងប្អូនណាបាទហ្នឹងហើយចឹងរស់រាន់ឡើងបងប្អូនអរគ្នាណាបាទបងប្អូនដែលគាត់ចង់បានចង់ទិញដាច់ទៅមលោះសុតអីហ្នឹងបានឃើញហើយហើយកុំភ្លេចជួយ like ជួយ share follow page នេះមួយផងបងប្អូនណាបាទ follow page ខ្ញុំមួយទៅនៅលើ TikTok ឲ្យបេះដូង follow មកហើយនៅលើ YouTube ចុច subscribe ឲ្យដាក់កណ្ដឹងទៅចឹងបងប្អូនឃើញមួយណាមានមើលទៅឃើញមានឡានថ្មីថ្មីមក load ប្រាប់បងប្អូនឲ្យបានដឹងចឹងវាងាយស្រួលបងប្អូនឡើងមកទិញតាន់ឡានខ្ញុំកំពុងថតបាទជើងក្រោមជើងឯងស្អាតបងប្អូនណាបាទខ្ញុំថតឲ្យលម្អិតមើលទៅព្រោះឯងធម្មតាតាមការឡាយយើងបាន 70-80% យ៉ាងដែរបាទយើងមើលជើងក្រោមសាច់ដាច់សាក់ស៊ីអីគឺនៅល្អប្រភេទណាបណ្ដាសាច់ដាច់វាក្រាស់ក្រាស់ល្អកង់ថ្មីថ្មីហើយបងប្អូនឃើញបាទកង់មួយសេតបាទបាទនេះគ្រប់ក្រោយបាទគ្រប់ក្រោយនេះបងប្អូនយើងណាហើយមកសិនមកវាមកគ្រប់វាហ្នឹងបាទអញ្ចឹងបងប្អូនខ្លះគាត់អត់ចង់បានគ្រប់បាត់ដោះចាញ់ទៅបាទនេះគឺវាមានគ្រប់ហើយស្អាត
សម្រាប់យើងដាក់វ៉ាន់ដាក់អីចឹងទៅហ្នឹងហើយបាទអូខេឥឡូវឡានមកដល់ភ្នំពេញហើយបងប្អូនអរគ្នាណាបាទយើងបញ្ជាក់ជូនបងប្អូនណាបាទឡានមកដល់ទីក្រុងភ្នំពេញហើយបាទយើងមើលសបកកង់ថ្មីថ្មីហើយនៅសបកកង់បាទយើងរំគឺថាឡានមូលតានីចេញវាឃ្លាំងទៅទៀតបាទអត់បុកអត់ប៉ះអត់កាត់តអត់ស្ងោដោះពណ៌បាទតានីផ្ដិតមេដាយជូនបាទហើយមួយទៀតខាងឃ្លាំងយើងគឺតែងតែមានការសហការជាមួយនឹងតានីគាដល់ធំនៅភ្នំពេញចឹងសម្រួលបងប្អូនយើងដែលគាត់អត់មានលទ្ធភាពទិញលុយសុទ្ធទាំងអស់ហើយមិនតែគាត់មានលទ្ធភាពបោះរំលោះមួយខែ200ជាងឬក៏300ជាងបាទចឹងគាត់អាចយកឡានទៅប្រើបាទសិក្សាឯកសារងាយស្រួលបងប្អូននៅផ្ទះជួលបាទនៅភ្នំពេញរស់ស៊ីនៅភ្នំពេញប្តីឬក៏ធ្វើការនៅភ្នំពេញអត់មានផ្ទះខ្លួនឯងក៏អាចទម្លុះសិក្សាបានដែរតែមួយថ្ងៃពីរថ្ងៃដកឡានបានភ្លាមភ្លាមបាទចឹងក៏ដូចខ្ញុំតែងតែរៀបរាប់និងបង្ហាញជូនបងប្អូនពាក់ទងព័ត៌មានការបោះរំលោះឬក៏រំលោះសុទ្ធណាបាទចឹងភាគច្រើនប្រជាជនបងប្អូនយើងខ្លះគាត់មានលុយដែរគាត់ថាគាត់ຕົកដាមធ្វើទិញវ៉ាន់ទិញអីលក់ដូរកម្លាយអស់លុយពីខ្លួនគាត់គិតថាបើមលុះលេងលេងស្រួលស្រួលបានយើងមលុះលេងលេងយកតរស៊ីយកតដឹកជូនតំណែងបាទបាទដើម្បីពង្រីកបង្កើនជីវភាពមុខរបររបស់គាត់ចឹងណាបាទនេះ full option បាទ full option របស់វាបាទហ្នឹងហើយចឹងខ្ញុំបង្ហាញបានប៉ុណ្ណឹងខ្លះខ្លះហើយបងប្អូនណាបាទជាក្រោមជើងអីបងប្អូនមើលទៅមកស្អាតហើយរុំមើលថាឡានយើងលម្អិតជាមបង្ហាញឲ្យបងប្អូនមើលបាទហើយកង់ថ្មីទាំង5គ្រាប់ណាកង់ស្គោះថតថ្មីល្អដែរបងប្អូនណាបាទឡានចេញពីឃ្លាំងទៅយើងចេញបញ្ជាក់លិខិតផ្ដិតមេដាយជូនណាក៏អត់បុកអត់ប៉ះអត់កាត់តអត់ស្ងោររពណ៌តានាទៅលើម៉ាស៊ីនប្រអប់លេខបាទយើងមានការតានាច្បាស់ច្បាស់លាស់ចឹងមែនតានាគេគាត់អាចសហការជាមួយឃ្លាំងបានណាបងប្អូនណាបាទអញ្ចឹងងាយស្រួលទេបងប្អូនណាបាទនេះគឺផ្នែកកំមុកឡុកសិនបាទយើងមើលកឡុកកលៀនមុខក្រោយអត់មានប៉ះមានបុកទេណានេះនំសិនមកវានៅតែអស់ម៉ាស៊ីនសិនសំណុំសំណុំមកវាមកពីនាយមកបាទហើយម្ចាស់ដើមគាត់ប្រើថែបងប្អូនណាបាទគាត់ខាងផាហ្វាមស៊ីបងប្អូនណាបាទគាត់គាត់ជីកប្រើប្រាស់លក្ខណៈអាជីវកម្មគ្រួសារមកគាត់ផ្ទាល់អូខេបងប្អូនណាបាទអញ្ចឹងវីដេអូនេះក៏ខ្ញុំគិតថាបាន 70-80% ហើយបាទអញ្ចឹងម៉ាស៊ីនពីពុកម៉ែបងប្អូនអំប្រមស្រីលោកជិញលោកតាបងប្អូនគ្រប់25ខេត្តក្រុងបានឃើញហើយចាប់អារម្មណ៍មើលវិដាមដល់ចប់ទៅបាទហើយតាក់តមកចង់ទិញលុយសុទ្ធទិញដាច់មលោះមលោះសុទ្ធ 100% ក្តីឆាតចូលផេកក៏បានឆាតមក Telegram ក៏បានបាទខ្ញុំនឹងប្រឹក្សាជូនបាទអូខេបាទចឹងវីដេអូនេះមានប៉ុណ្ណឹងទេជួបគ្នាមួយខ្ញុំនៅវីដេអូក្រោយទៀតបាទបាយបាយ